ឧត្តមសេនីយ៍ជាន់ខ្ពស់អាមេរិកបញ្ជាក់ពីការព្រួយបារម្ភខ្លាំងអំពីការធ្វើតេស្តអាវុធលឿនជាងសម្លេងរបស់ចិនឧត្តមសេនីយ៍ម៉ាកម៉ាលីមន្ត្រីយោធាកម្ពុជារបស់សហរដ្ឋអាមេរិកបានផ្ដល់ការបញ្ជាក់ជាផ្លូវការដំបូងរបស់សហរដ្ឋអាមេរិកអំពីការសាកល្បងអាវុធល្បឿនលឿនរបស់ចិនដែលអ្នកជំនាញយោធាបាននិយាយថាហាក់ដូចជាបង្ហាញពីការខិតខំប្រឹងប្រែងរបស់ទីក្រុងប៉េកាំងចំពោះប្រព័ន្ធកន្លងផែនដីដែលត្រូវបានរចនាឡើងដើម្បីកិច្ចពីការការពារមីស៊ីលរបស់អាមេរិកមន្ទីរបញ្ចកោណមានការព្រួយបារម្ភក្នុងការបញ្ជាក់ដោយផ្ទាល់អំពីការធ្វើតេស្តរបស់ចិននៅរដូវក្តៅនេះដែលត្រូវបានរាយការណ៍ជាលើកដំបូងដោយកាសែត Financial Times ស្របពេលដែលប្រធានាធិបតីលោក Joe Biden និងមន្ត្រីផ្សេងទៀតបានសម្ដែងការព្រួយបារម្ភជាទូទៅអំពីការអភិវឌ្ឍអាវុធល្បឿនលឿនរបស់ចិនក៏ដោយប៉ុន្តែលោក Miley បានបញ្ជាក់យ៉ាងច្បាស់ពីការសាកល្បងមីស៊ីលរបស់ចិនហើយបាននិយាយថាវាជិតដល់ Pacific Net ដោយសម្ដៅទៅលើការបាញ់បង្ហោះផ្កាយរណបដែលបង្កើតដោយមនុស្សដំបងមួយអស់នៅក្នុងឆ្នាំ1975របស់រុស្ស៊ីដែលបានធ្វើឲ្យទីក្រុងមូស្គូឈានមុខគេក្នុងការប្រណាំងអវកាសក្នុងសម័យសង្គ្រាមត្រជាក់អ្វីដែលយើងបានឃើញគឺព្រឹត្តិការណ៍ដ៏សំខាន់មួយនៃការសាកល្បងប្រព័ន្ធអាវុធល្បឿនលឿនជាងសម្លេងហើយវាពិតជាគួរឲ្យព្រួយបារម្ភខ្លាំងណាស់លោក Miley ប្រធានអគ្គសេនាធិការចម្រុះបានប្រាប់ទូរទស្សន៍ Bloomberg នៅក្នុងបទសម្ភាសន៍មួយដែលបានចាក់ផ្សាយកាលពីថ្ងៃពុធទី27ខែតុលាអ្នកជំនាញអាវុធនុយក្លេអ៊ែរបាននិយាយថាការសាកល្បងអាវុធរបស់ចិនហាក់ដូចជាត្រូវបានបង្កើតឡើងដើម្បីកិច្ចពិការការពាររបស់សហរដ្ឋអាមេរិកតាមពិធីចំនួន2ទី1វាអាចផ្លាស់ប្តូរក្នុងល្បឿនលឿនជាង5ដងនៃល្បឿនសម្លេងឬប្រហែលជា6200គីឡូម៉ែត្រក្នុង1ម៉ោងដែលធ្វើឲ្យពិបាកក្នុងការរកឃើញនិងស្ទាក់ចាប់ចំណុចទី2ប្រភពប្រាប់សារព័ត៌មាន Reuters ថាសហរដ្ឋអាមេរិកជឿថាការសាកល្បងរបស់ចិនជាប់ពាក់ព័ន្ធនឹងអាវុធដែលមានសមត្ថភាពហោះជុំវិញផែនដីជាលើកដំបូងនោះគឺជាអ្វីដែលអ្នកជំនាញយោធានិយាយថាជាគំនិតសង្គ្រាមត្រជាក់ដែលគេស្គាល់ថាជាការទម្លាក់គ្រាប់បែកតាមកន្លងប្រភពទន្ទឹមនឹងនេះកាលពីខែមុនលេខាធិការកងទ័ពអាកាសលោក Fred Kendall បាននិយាយអំពីការព្រួយបារម្ភរបស់លោកអំពីប្រព័ន្ធបែបនេះដែលប្រាប់សារព័ត៌មានអំពីអាវុធដែលនឹងចូលនៅក្នុងកន្លងមួយហើយបន្ទាប់មកធ្លាក់ចុះមកលើគោលដៅមួយលើសពីនេះប្រព័ន្ធការពារមីស៊ីលមិនអាចរកឃើញនឹងស្ទាក់ចាប់វាបានទេយ៉ាងណាមិញក្រសួងការបរទេសចិនបានបដិសេធចំពោះការចោទប្រកាន់របស់អាមេរិកថាចិនមិនបានសាកល្បងអាវុធនោះទេវាមិនមែនជាមីស៊ីលនោះទេវាគឺជាយានអវកាសមែនទែនទៅសហរដ្ឋអាមេរិកនិងរុស្ស៊ីក៏បានសាកល្បងអាវុធល្បឿនលឿនជាងសម្លេងនេះផងដែរ